មហាសទ្ធិជាច្រើនអ្នកចំណាយលុយជាង20ម៉ឺនដុល្លារទៅទស្សនាខ្មោចកប៉ាល់ទីតេណិចកំពុងតែបាត់ខ្លួនកប៉ាល់ដឹកអ្នកដំណើរដល់ល្បីល្បាញរបស់ចក្រភពអង់គ្លេសទីតេណិចបានបុកនឹងផ្ទាំងទឹកកកលិចនៅក្នុងមហាសមុទ្រអាត្លង់ទិកខាងជើងដោយបានសម្លាប់មនុស្សជាង1500នាក់ហើយឥឡូវនេះមហាសទ្ធិជាច្រើនធ្វើទស្សនាចរតាមនាវាមួយទឹកទៅលេងកប៉ាល់ខ្មោចនោះកំពុងតែបាត់ខ្លួនធ្វើឲ្យអាជ្ញាធរសហរដ្ឋអា
ក្រោយពេលវាបានបុកជាមួយនឹងផ្ទាំងទឹកកកដ៏ក្រាស់នៅក្នុងអបតវហេតុនោះបានសម្លាប់មនុស្សជាង1500រយនាក់នៅក្នុងឆ្នាំ1697ដោយទទួលបានការទស្សនាយ៉ាងច្រើនផងដែរ